សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំប្រាប់ពីដំណឹងខ្លីមួយយប់មិញខ្ញុំបានស្ដាប់លោកទេសនាច្រើនប៉ុន្តែខ្ញុំច្បាច់យកតែចំណុចសំខាន់មកចែកម្លែកតាក់ទងនឹងការរកស៊ីធ្វើម៉េចខ្ញុំចង់មានខ្ញុំចង់បានខ្ញុំចង់ចេះខ្ញុំចង់រកស៊ីមានបានប៉ុន្តែយើងត្រូវធ្វើម៉េចហ្នឹងហើយលោកទេសនាច្រើនហើយខ្ញុំច្បាច់តែចំណុចមួយទី1យើងត្រូវចាប់ផ្ដើមពីខ្លួនយើងបើយើងមិនចាប់តាមខ្លួនយើងទេកុំសង្ឃឹមថាយើងអាចរកមានបានហ្នឹងហើយអញ្ចឹងមានថាយើងត្រូវខំរកប្រឹងប្រែងព្យាយាមអំណត់ខំរកស៊ីមានបានចាញ់ចេញពីខ្លួនយើងតើតើយើងខំរកបានមានហ្នឹងហើយទី2បើយើងមានទ្រព្យហើយហ្នឹងត្រូវចេះថែរក្សាទៀតមានថាយើងត្រូវថែរក្សាទ្រព្យយើងបើចេះតែរកហើយអត់ចេះថែរក្សាទ្រព្យយើងក៏មិនគង់វង្សដែរទ្រព្យយើងហ្នឹងហើយទី3យើងត្រូវខ្សែប្រគប់មនុស្សត្រូវហ្នឹងហើយអញ្ចឹងបើយើងចង់ឆ្លៃអ្នករស់ស៊ីវែងឆ្ងាយរុងរឿងយើងត្រូវតែខ្សែប្រគប់មនុស្សដែលត្រឹមត្រូវបំផុតចង់ដើរជាមួយអ្នករស់ស៊ីបានគេចែកម្លែកការរស់ស៊ីយើងត្រូវណាត់គ្នាហូបកាហ្វេជុំគ្នាហើយបាយមួយពេលក្នុងមួយសប្តាហ៍ដើម្បីតបបទពិសោធន៍គ្នាទៅវិញទៅមកហើយយើងព្យាយាមស្ដាប់ឲ្យច្រើនជាងនិយាយកុំនិយាយច្រើនយើងស្ដាប់ហ្នឹងហើយកាលណាយើងនិយាយច្រើនពេកគេអត់ចែកម្លែកបទពិសោធន៍យើងទេគេជ្រិញយើងស្អីក៏ដឹងស្អីក៏អញ្ចឹងយើងកុំធ្វើមនុស្សដឹងគ្រប់រឿងយើងត្រូវស្ដាប់ឲ្យបានច្រើនហើយគិតឲ្យបានម៉ត់ចត់ហ្នឹងហើយមុនធ្វើឲ្យមួយហើយទីការខ្សែប្រគប់មិត្តត្រូវនេះគឺល្អមែនតើបើយើងខ្សែប្រគប់មិត្តខុសគឺខុសចឹងហើយបានយើងត្រូវប្រយ័ត្នប្រយែងក្នុងការខ្សែប្រគប់មិត្តនេះហើយបើយើងចង់ខ្លាយជាអ្នកចំនួនជួយត្រូវតែរកអានអ្នករស់ស៊ីធ្វើកម្មវិធីមួយអាទិត្យម្ដងជួបគ្នាអញ្ចឹងទៅណាដើម្បីដល់បទពិសោធន៍ស្ដាប់គេច្រើនហើយស្ដាប់ពីចំនួនជួយដូរគេការរាក់ទាក់ការរស់ស៊ីទាំងអស់ហើយទី4ហ្នឹងថាត្រូវចេះយល់ចិត្តអ្នកនៅក្រោមអាវ៉ាតយើងអ្នកនៅជាមួយយើងអ្នកចិត្តខាងយើងត្រូវចេះយកអាសាគេនឹងឲ្យចេះស្រឡាញ់គេដែរមានសឡតិចជូនគេមួយចានពីរចានទៅហើយមានអីហុចគេអីទៅឲ្យគេស្រឡាញ់យើងកាលណាគេស្រឡាញ់យើងគេយកអាសាយើងវិញមកថាឧទាហរណ៍បើយើងអត់នៅផ្ទះគេជួយមើលផ្ទះយើងអ្នកណាចូលមកកវ៉ាល់គឺគេទេប្រាប់អ្នកណាមកអីហោឬអីចឹងទៅហើយបើសិនអ្នកនៅបក្រមបង្គាប់យើងវិញបើសិនយើងមានចិត្តសន្តោសស្រឡាញ់យើងកុំតាមតែចាក់កំហុសគេយើងរកទៅចំណុចណាដែលអភិវឌ្ឍគេប្រាប់គេថាបងអូនទៅធ្វើចេះដើម្បីកែចំណុចចេះដើម្បីអនាគតល្អទេយើងទៅប្រាប់គេប៉ុន្តែរបៀបស្ដីឲ្យយើងហ្នឹងមិនមែនស្ដីឲ្យមុខគេមកឯងទេយើងណាត់ផឹកកាហ្វេឬក៏កន្លែងណាមួយយើងនិយាយប្រាប់ពីចំណុចខ្សោយរបស់គេឲ្យគេកែហ្នឹងហើយឬក៏ហៅចូលបន្ទប់ស្ងាត់ចឹងទៅដល់ពេលគេស្រឡាញ់យើងជាយកអាសាយើងមានថាក្រុមហ៊ុនដែលយើងបង្កើតហ្នឹងក៏គេស្រឡាញ់គេស្ដាយសំណោះគេមិនចង់ឲ្យខាតមានថាគេស្រឡាញ់ដែរអញ្ចឹងនៅពេលដែលយើងយកអាសាគេស្រឡាញ់យើងគេស្រឡាញ់ក្រុមហ៊ុនយើងអញ្ចឹងក្រុមហ៊ុនយើងហ្នឹងក៏ដំណើរការទៅមុខទៀតហើយទ្រព្យសម្បត្តិយើងក៏មិនបាត់បង់ចេះតែកើនឡើងចឹងសូមអរគុណច្រើនថ្ងៃនេះមានវីដេអូតែប៉ុណ្្នឹងទេបាទជួបគ្នាវីដេអូក្រោយសូមអរគុណច្រើន